ជំរាបសួរពុកម៉ែបងប្អូនទាំងអស់ខ្ញុំយូណាជាប្រធានផ្នែកថែទាំនៃមន្ទីរសម្រាប់ព្យាបាល Physiocam ខ្ញុំមានបទពិសោធន៍ជិត10ឆ្នាំទៅលើការថែទាំថ្ងៃនេះដែរខ្ញុំចង់ណែនាំពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យស្គាល់អំពីសេវាកម្មមួយគឺសេវាកម្មថែទាំតាមគេហដ្ឋានសេវាកម្មថែទាំតាមគេហដ្ឋានគឺយើងផ្ដោតទៅលើការថែទាំបែបវិទ្យាសាស្ត្រត្រឹមត្រូវដែលផ្ដល់ដោយអ្នកជំនាញផ្នែកថែទាំគឺគិលានុបដ្ឋាកដែលគាត់បានឆ្លងកាត់នៅវគ្គរៀនសូត្របានច្បាស់លាស់និងត្រឹមត្រូវគិលានុបដ្ឋាកពិតជាយល់ច្បាស់អំពីតម្រូវការនិងភាពចាំបាច់របស់អ្នកជំងឺឧទាហរណ៍អ្នកជំងឺដែលមានស្ថានភាពជំងឺរ៉ាំរ៉ៃឬក៏អ្នកជំងឺដែលមានស្ថានភាពពិការភាពដូចជា stroke ជាដើមគាត់មិនមែនមានតម្រូវការត្រឹមតែញ៉ាំឬគេងតែប៉ុណ្ណោះទេ គាត់មានតម្រូវការការថែទាំទៅលើផ្នែកផ្សេងផ្សេងៗឧទាហរណ៍ការធ្វើចលនាការធ្វើលំហាត់ប្រាណផ្សេងផ្សេងៗក៏ដូចជាការចូលរួមទៅក្នុងសង្គមដូច្នេះការថែទាំបែបវិទ្យាសាស្ត្រដ៏ត្រឹមត្រូវគឺធ្វើឲ្យអ្នកជំងឺ មានសុវត្ថិភាពទាំងផ្នែកផ្លូវកាយហើយនិងផ្លូវចិត្តបើសិនជាលោកអ្នកមានមនុស្សជាទីស្រឡាញ់ដែលមានបញ្ហាដោយដែលបានរៀបរាប់ខាងលើនេះលោកអ្នកអាចពិចារណាបានទៅលើ សេវាកម្មថែទាំដែលផ្ដល់ដោយអ្នកវិទ្យាសាស្ត្រហើយយើងផ្ដល់ការថែទាំជូនលោកអ្នកទៅដល់គេហដ្ឋានដែលក្នុងនោះមានការសហការអំពីវិជ្ជបណ្ឌិតជំនាញជំនាញរបស់មន្ទីរសម្រាប់ព្យាបាលយើងខ្ញុំផងដែរសូមអរគុណ។